វិធីការពារបញ្ហាភ្នែកដែលអាចកើតមានឡើងលើអូនតូចៗការការពារភ្នែករបស់កូនតូចៗពិតជាមានសារៈសំខាន់ខ្លាំងណាស់ហើយនៅក្នុងវីដេអូនេះអ្នកគ្រូនឹងលើកយកមកនៅបញ្ហាមួយចំនួនដែលអាចកើតមានឡើងចំពោះភ្នែកកុមារព្រមទាំងវិធីសាស្ត្រនៅក្នុងការការពារឲ្យបានទាន់ពេលវេលាបញ្ហាមួយក្នុងចំណោមបញ្ហាភ្នែកដែលអាចកើតមានឡើងចំពោះកុមារនោះគេហៅថា strabismus ឬមួយក៏ភាសាខ្មែរយើងអាចហៅបានថាជាភ្នែកសលេវឬក៏ភ្នែកសលៀងនឹងឯងវាគឺជាការទាញចេញឬមួយក៏ទាញចូលនៃភ្នែកដែលខុសពីក្រិតធម្មតានៃធម្មជាតិដែលនេះវាអាចប៉ះពាល់ទៅដល់ការមើលឃើញប៉ះពាល់ទៅដល់ការចាប់យករូបភាពនិងកំណត់ទីតាំងរបស់កុមារបញ្ហាទូទៅមួយទៀតដែលច្រើនតែកើតមានឡើងនោះគេហៅថាកំហុសសំណុំឬមួយក៏ refractive error ដែលអាចធ្វើឲ្យកុមារតូចៗគាត់មានអាការៈស្រវាំងចិត្តឬមួយក៏ស្រវាំងឆ្ងាយនៅក្នុងករណីនេះផងដែរលោកប៉ាអ្នកម៉ាក់ទាំងអស់អាចថាពិបាកនៅក្នុងការតាមដានឲ្យដឹងតែយើងអាចកត់សម្គាល់នៅពេលដែលគាត់មើលរបស់អីមួយឬមួយក៏គាត់អានសៀវភៅជាដើមគាត់អាចចេះតែទាញយកមកដាក់ចិត្តនៅមុខគាត់ឬមួយក៏ប្រឹងសម្លឹងខ្លាំងដូច្នេះហើយលោកប៉ាអ្នកម៉ាក់គូគប្បីនាំពួកគាត់ទៅពិនិត្យភ្នែកយ៉ាងហោចណាស់ឲ្យបានមុនពេលគាត់ចូលរៀនជៀសវាងក្នុងករណីណាមួយដែលគាត់អាចមានបញ្ហានេះធ្វើឲ្យប៉ះពាល់ទៅដល់ការសិក្សារបស់គាត់ចំពោះបញ្ហាមួយទៀតដែលតែងតែកើតមានឡើងចំពោះភ្នែកកុមារផងដែរនោះគឺបញ្ហាជំងឺភ្នែកក្រហមបញ្ហានេះអាចពាក់ព័ន្ធជាមួយនឹងអាការៈអាឡែស៊ីឬមួយក៏បង្កឡើងដោយមេរោគវាអាចឆ្លងពីភ្នែកម្ខាងទៅភ្នែកម្ខាងទៀតក្នុងរយៈពេលមួយសប្តាហ៍ហើយជាទូទៅវាឆ្លងសាយភាយតាមរយៈបរិយាកាសជំវិញខ្លួនដែលក្នុងនោះលោកប៉ាអ្នកម៉ាក់គួរគប្បីផ្ដល់នៅការអនុវត្តអនាម័យជាប្រចាំសម្រាប់ពួកគាត់បានន័យថាឲ្យពួកគាត់លាងដៃឲ្យបានញឹកញាប់ហើយហាមយកដៃពួកគាត់ទៅញីភ្នែកហើយពាក់ព័ន្ធទៅនឹងវិធីសាស្ត្រនៅក្នុងការការពារភ្នែករបស់កូនមានដូចជាទី1ប្រសិនបើគាត់លេងកីឡាឬមួយក៏ធ្វើសកម្មភាពនានាដែលអាចប៉ះពាល់ទៅដល់ភ្នែកគាត់គួរគប្បីពាក់វ៉ែនតាការពារមួយទៀតនោះផងដែរក៏គួរកំណត់ពេលនៅក្នុងការប្រើប្រាស់គ្រឿងអេឡិចត្រូនិកជាពិសេសការមើលទៅលើអេក្រង់បានន័យថាមិនថាអេក្រង់ទូរស័ព្ទដៃអេក្រង់កុំព្យូទ័រអេក្រង់ iPad ឬមួយក៏ទូរទស្សន៍ឯយើងត្រូវតែកំណត់ម៉ោងពេលឲ្យពួកគាត់កុំឲ្យពួកគាត់សម្លឹងមើលយូរពេកវាអាចប៉ះពាល់ទៅដល់ភ្នែកពួកគាត់ហើយកត្តាសំខាន់ចុងក្រោយគេនោះគឺអាហារូបត្ថម្ភនឹងតែម្ដងពួកគាត់គួរគប្បីទទួលទាននៅបន្លែផ្លែឈើដែលមានពណ៌លឿងឬមួយក៏ពណ៌លឿងទុំឧទាហរណ៍ដូចជាល្ពៅការ៉ុតជាដើមដែលសម្បូរទៅដោយវីតាមីន A វីតាមីន E និងវីតាមីន C ដែលជំនួយទៅដល់ភ្នែករបស់ពួកគាត់ដោយដែលអ្នកគ្រូបានរៀបរាប់ខាងលើការពិនិត្យសុខភាពភ្នែករបស់ក្មេងពិតជាចាំបាច់សម្រាប់ពួកគាត់ដូច្នេះហើយប្រសិនបើលោកប៉ាអ្នកម៉ាក់គាត់សម្គាល់ឃើញថាមានអ្វីដែលខុសប្រក្រតីតាក់ទងជាមួយភ្នែករបស់កូនកូនសូមកុំស្ទាក់ស្ទើរនៅក្នុងការនាំពួកគាត់ទៅជួបជាមួយនឹងគ្រូពេទ្យជំនាញ។